ជំរាបសួរសួស្តីបងប្អូនអរគ្នាថ្ងៃនេះមកជួបខ្ញុំទៀតហើយថ្ងៃនេះខ្ញុំបានយករឿងភ័ក្របាយមកសម្រាប់ប្រាប់បងប្អូនទាំងអស់គ្នាចឹងហើយកុំអោយតាមដានខាតពេលវេលារឿងរបស់យើងយូរយើងទៅចូលរឿងហ្នឹងណាខ្លាចថារឿងយើងងឺក្លាប់ចារឿងអីចឹងណាចឹងហើយគឺបងប្អូនយើងនិយាយប្រាប់បន្តិចណាបើបងប្អូនចង់មើលរឿងភ័ក្រ3ភ័ក្រ4កុំភ្លេចជួយ like និង share ឲ្យគ្នាមើលផងណាចឹងមកទៀតជួយឲ្យមេដៃ follow ឲ្យចឹងណាជួយ subscribe ស្ញាក្តៅឲ្យមួយផងចឹងយើងទៅមើលរឿងទាំងអស់គ្នាទៅបងប្អូនអរគ្នាចឹងយើងទៅមើលរឿងទាំងអស់គ្នាចឹង like ខ្ញុំ like នេះសិនបងប្អូនអរគ្នាតោះយើងចូលរឿងមកតាមសេចរឿងមកគិនក៏បានប្រពន្ធរបស់គិនក៏បាននិយាយថាបងឯងកាត់អីបានដូរទីតាំងអញ្ចឹងអូនទៅជាឆ្ងល់ខ្លាំងមែនតើមូលហេតុអ្វីបានបងដូរទីតាំងអញ្ចឹងណាហើយនឹងសួរប្តីអំពីរឿងដូរទីតាំងផ្ទះមកកាន់ផ្ទះថ្មីហើយប្តីក៏និយាយថាបងឃើញអូននឹងឲ្យកូននឹងមកតាមដានបងថាកំភៃឲ្យថ្ងៃនេះយើងនឹងចូលរួមកម្មវិធីជិតផ្ទះនឹងហើយចិត្តនឹងយកផ្ទះមីបងហើយអូននឹងអាចឃើញនារីដែលលក្ខណៈថាស្រឡាញ់បងហ្នឹងណាហើយគេក៏បាននិយាយយ៉ាងលេងអូចង់សេរីបងប្អូនអរគ្នាយ៉ាងវិញអនឡាញទៅទៀតចឹងណាគេនិយាយថាមិនឯងតាំងខ្លួនឲ្យស្អាតទៅហើយឲ្យកូននឹងជាអ្នកតាំងខ្លួនឲ្យក៏បានដែរកូនយើងឆ្លាតអញ្ចឹងហើយតាំងខ្លួនឲ្យអូនស្អាតបានណាកុំសិពាក្យចឹងប្រយ័ត្នវិស័យអីហ្នឹងមើលងាយណាអូនចឹងហើយអូនឯងហ្នឹងជួយពាក់ឲ្យស្អាតបានមកបងឃើញអូនអញ្ចឹងសម្បីតែប្រុសផ្សេងក៏បញ្ចូលដែរបងហើយប្រពន្ធនឹងថាមិនទេបញ្ចូលអូនមិនចាស់តែបញ្ចូលអីបានកូនមួយហើយជឿញ៉ាំលេងសាច់ជាមួយបងឯងទៀតណាអូនឲ្យកូនតាំងខ្លួនឲ្យសាន់ហើយប៉ាម៉ាក់ក៏ងាយតែនិយាយគ្នាចឹងកូនណាម៉ាក់ទៅតាំងខ្លួនហើយកូននឹងតាំងខ្លួនស្អាតដែរជាម៉ាក់អញ្ចឹងណាចឹងបាញ់តាំងខ្លួនទៅមិនទេហើយគិនក៏បានដើរទៅចូលកន្លែងហ្នឹងនេះគឺជាកន្លែងកម្មវិធីមួយហ្នឹងណាវាបងប្អូនគ្នានាមចាស់ក្រុមហ៊ុនគេមកមួយឡើងកន្ទឿអាចញ៉ក់ហ្មងណាហើយគិនក៏បានដើរទៅរកកន្លែងអង្គុយហើយជាភ័ក្រយ៉ាងគឺឃើញគេរំហ្នឹងចឹងណាហើយនឹងអត់ដឹងថាជាកន្លែងអ្វីទេបងប្អូនគ្នាហើយគិនក៏បានដើរទៅមើលកន្លែងដេកចិត្តនឹងបន្តិចនេះកន្លែងដេកហ្នឹងណាហើយគេដើរមកមើលហើយគេក៏បានដើរទៅអង្គុយចុចទូរស័ព្ទធ្វើពឹកលើហ្មងណាគឺមិនខកពីណាគេទាំងអស់ហើយរីណាជាមួយនឹងនេះតែក៏បានចេញដំណើរទៅកន្លែងកម្មវិធីនឹងតែម្ដងឃើញតែប៉ុណ្ណឹងគឺដឹងតែស្រាវហើយបងប្អូនគ្នាចឹងចង់ដឹងថានឹងមានអ្វីកើតឡើងទៀតទៅបើលក្ខណៈថាស្អីចង់ទៀមប្តីគេយ៉ាងពុននេះដល់ទីតាំងហើយបងប្អូនគ្នាគាត់សុខថាហេតុអីបានណាក់មិនចូលទៅក្នុងអញ្ចឹងឈើខាងក្រៅមើលគេថាអីគឺកូនចាប់ដើមឆ្នាំមកអីមកចេះធ្វើល្បិចអីចេះណហើយមកគេនឹងថាកូនឯងចូលក្នុងថាអីចាំគេថាឯណាប្រពន្ធរបស់គេចាំយើងណាចូលទៅក្នុងកូនឯងក៏ទៅដឹងពីល្បិចចាស់ខ្លះហើយគេនិយាយតែប៉ុណ្្នឹងទេមើលមកគេធ្វើមកខ្ញុំហើយធ្វើមកពេបអីណាហើយគេនិយាយថាចាំមកយើងឆ្នះហើយនេះវាជាសាយតង់ទៀតមុខដូចឈ្មោះមែនហើយថាគឹមហេតុអីក៏មិនទៅរំជាមួយខ្ញុំចឹងហើយខ្ញុំខំចាំគឹមហើយថ្ងៃនេះគឹមពិតជាស្រីពាក់ស្អាតបានណាថាឲ្យខ្ញុំអារម្មណ៍ថាជួយចិត្តព្រោះមើលឡើងញ៉ៃមកណាហើយគេបាននិយាយថាគឹមឯងនឹងពិតជាស្អាតខ្លាំងមែនតើខ្ញុំឃើញគឹមហើយលងស្រឡាញ់មកណាមានអ្នកដូចខ្ញុំអត់ខ្ញុំលងស្រឡាញ់គឹមឡើងខ្លាំងអូយមើលស្អាតខ្ញុំសុំខ្ញុំមិនស្រឡាញ់នាងទេនាងនៅឆ្ងាយពីខ្ញុំទៅខ្ញុំមកស្រឡាញ់តែប្រពន្ធខ្ញុំម្នាក់គាត់នាងមកចាប់ចែកឆ្ងាយទៅប្រពន្ធខ្ញុំថាជានាងឆ្ងាយណាស់ប្រពន្ធលោកមានប្រពន្ធពីរកាលហើយទៅកំប្រាប់ខ្ញុំឯណាប្រពន្ធនោះសង្ស័យតែមើលមកចំណេះខ្ញុំផងហេតុអីក៏លោកមានប្រពន្ធអញ្ចឹងលោកប្រពន្ធរបស់ខ្ញុំគេមកហើយអូយ៉ាទាំងម៉ែទាំងកូនចេញដំណើរបេសកកម្មមកតាហើយភ្ញៀវទាំងអស់ក៏បានឈប់រំផងដែរ
phun hai tapi ni pun ke banda mah ya laptai hai bang sam on you na ôi nhà na ken na ôi sang sai gì em lấy chua đấy nè một mình sẽ một hai sợ là cái bên cái bông nè hai nên sắm khăn cứ đây on nghe đi sao ôiมื่อหลังสะอันมองว่าหลังหลังสองห้าตัวใส่ยังไงดีฮะมาเต็มดังอันนี้ให้กับอันใส่ดับได้บอกเลี้ยงพักได้หอยนี่มีเยอะอย่างเว้ยเตี้ยเดียวสักกระเป๋าเก็บได้เนาะเยอะแค่ไหนเลยเมื่อเก็บเดียวอันนี้ง่ายอัสกักได้เก็บได้ไอ้สักไอ้กระจังหวานให้นั่นก่อนอุ้ยโอนคำตะความนะกดจิตนั่งพี่มันสำคัญได้โอนได้นะนี่โอนไปจะอันน่ะถ้าบอกโอนสิโรบแบบโอนทิ้งเอานั่นจะสะอาดนะเต้โอนกลมควายจมูกนั่งเนี่ยที่จริงน่ะนั่นแกมูมาเลยบัวหลักเนี่ยนั่งจะมาไอ้ที่เนี่ยมาจังแบบมาไอ้ได้จะมากระป๋องให้กันค่ะถึงได้ถึงบุปผานั่งอยู่ไซนี้ท่านไอ้ก็มาท่ายังมีสักกับเป็นกระป๋องเนี่ยเมื่อกี้มายังหลังซ้ายยังชอบน้องยังจะสู้สมัยคนหนึ่งไอ้นะยังมีอะไรรำสักทีมาเกะแต่ไงจังวะคนหนึ่งไอ้นี่ห้ามหมดเดียวได้ถ้ายังจีใส่ซ้านะมาปีเนี่ยน้องคนยาข้างหนึ่งปีเนี่ยอันนะโอ้ยยังเท้าสวัสดีพ่อแต่มองเนี่ยไอ้ต้องติดจักไปได้ฉันให้เธอมาไปสะอาดสนามมันหนึ่งมาเดียวแกมันน้องไอ้ฉันให้ยังอันไม่ก็ไม่ได้จะมาอันคว้าเลยตั้งนานก็เธอจะได้ไงน้องบอกว่าฉันจะก็หนักอยู่ได้ให้อีแกแล้วข้ามาแกข้างหนึ่งเต้นไม่กันหนึ่งนะมันเรียงจับจังไงvừa nãy kia kèm tôi xây dựng mong đưa kia hai mình ở đây kia cả sự lần một khi hai giờ nhân mở nha hai cái cọc pin mẹ cọc bàn ốp kia chân hai cứ đến nay mình tập đánh tề haiจะมาคนกี่นาทีน้องบ่าแค่กำทั้งว่ากรุงเทพมันอยากกระได้เจียมีกระเป๋ามันหน้าประหยัดตัวกำจังให้วิดีโอบอกย้ำมันแต่ปนังเต้บายจบย้ำหน่อยวิดีโอกลายหน้าเอาจบย้ำหน่อยเรื่องกล้าว